ចូលរនងកញ្ញាប្រៃមុនអ្នកស្ដាប់ជាទីមេត្រីលោកនយោជករដ្ឋមន្ត្រីហ៊ុនសែនព្រមមានចាត់វិធានការលើក្រុមអង្គការសង្គមស៊ីវិលនិងប្រជាប្រដ្ឋទាំងឡាយណាដែលកรงហាយញ៉ាត់ក្នុងពេលប្ររពខួប29ឆ្នាំនៃកិច្ចប្រំព្រៀងសន្តិភាពទីក្រុងប៉ារីនៅថ្ងៃទី23ខែតុលាខាងមុខ មន្ត្រីគណៈបកប្រឆាំងចាត់ទុកការលើកឡើងរបស់លោកហ៊ុនសែននេះថាជាការចង់លុបបំបាត់កិច្ចប្រជុំสันติភាពទីក្រុងប៉ារីដើម្បីងាយស្រួលឲ្យលោកគ្រប់គ្រងប្រទេសបានយូរអង្វែងតទៅចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ពឹស្តាររបស់លោកទីនហ្សាការីយ៉ាលោកហ៊ុនសែនបានប្រកាសនៅចំពោះមុខប្រជាពលរដ្ឋអង្គក្រុងឲ្យទឹកចំណំនួនរាប់ពាន់នាក់នៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនាព្រឹកថ្ងៃទី21ដុល្លារថាក្រុមអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋទាំងឡាយដែលក្រុមប្រារព្ធទេវីរំលឹកខួប29ឆ្នាំ អ្នកិច្ចប្រំពរព្រៀងសន្តិភាពពីក្រុងប៉ារីស23ដុល្លារនៅរដ្ឋាភិបាលព្រំពេញគឺលោកចៅថាជាក្រុមបំផ្លាញចឹកដីសឹករបស់ប្រជាពលរដ្ឋទៅវិញលោកហ៊ុនសែនបានចប្រកាសឋានៈនិងនាមគណៈបកសង្គ្រោះជាតិកំពុងតែភាះខ្លួននយោបាយនៅក្រៅប្រទេសជាអ្នកនៅពីក្រោយក្នុងរឿងនេះហើយលោកព្រមានជាវិធានការលើក្រុមអ្នកចូលរួមបើមិនជាពួកគេដើរហែដាញាត់ទៅស្ថានទូតចិនប្រចាំនៅរដ្ឋាភិបាលព្រំពេញក្នុងពេលប្ររូបវិធីនេះអាណឹងដែលនាំពីពីក្រៅប្រទេសមកពីក្រៅប្រទេសមកអញ្ចឹងខ្ញុំគ្រាន់តែប្រាំផ្ញើ กพุ่งแต่ตึกระดมนพร้อมนะกรมอะไรไงอย่างไงก็พุ่งตึกระดรนพร้อมโควิดพร้อมกรมอะไรไงอย่างไรหายกรมตื่นเลิกมาเรียมได้ใบไอโจรวมจุโยไทยเคยไทยคือดักตลอบมาเวนตากรมเฉียบเฉยดกลกาปีกนองบ่ไทยเคยคำไทยเคยดักตลอดมาเว้นไอจังไอซามากีเพียบจุโวยนากาต่อสู้ระบิดพันช่วนไทยเรื่องไทยเรื่องระบอบไทยขมายเรื่องระบอดขมา នឹងទីមានការព្រមមានពិលុហ៊ុនសែននិងការមិនអនុញ្ញាតពីសាលារដ្ឋជេព្រមពេញកដោយក៏ក្រុមអង្ការសមាគមនិងសហជីពចំនួន23ស្ថាប័ននៅតារដ្ឋាភិបាលចម្ហុជុបជុំគ្នានៅទីលានប្រជាធិបតេយ្យថ្មីក្នុងខណ្ឌរសីកាវដើម្បីរំលឹកខួប29ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុល្លាខាងមុខដដាលដោយក្រុមមានអ្នកចូលរួមប្រមាណជា1000នាក់ទាក់ទងនឹងបញ្ហានេះ មន្ត្រីជនខ្ពស់ទទួលបន្ទុកផ្នែកអង្កេតនៃអង្គការខុមប្រែលនិងជាអ្នកអំពីគណៈកម្មការរៀបចំខួប29ឆ្នាំនៃកិច្ចប្រំប្រែងสันติភាពនៅក្រុងប៉ារីសលោកកွန်សវាងមានប្រសាសន៍ថាការរៀបចំកម្មវិធីមិនស្ថិតនៅក្នុងការចងអល់បង្ហាញពីគណៈបកនយោបាយណាមួយនោះឡើយលោកបានថែមថាក្រុមអង្គការសង្គមស៊ីវិលនៅតាមរាជសារជាមូលរៀបចំពិធីនេះដោយដាល់តាមរបៀបវារៈនិងសេចក្តីជូនដំណឹងរបស់ខ្លួននៅទីលានប្រជាធិបតេយ្យនៅថ្ងៃទី23តុលា ពីព្រោះថាការងារយើងនឹងយើងបានរៀបចំហើយហើយជារយៈឆ្នាំយើងតែងតែប្រកបពិធីក្នុងទី23ដុល្លារហ្នឹងណាហើយទិវានេះគឺជាទិវាមួយដែលយើងត្រូវតែធ្វើដោយសារតែគំរងដែលយើងធ្វើនៅក្នុងទិវានេះគឺទី1ឲ្យរដ្ឋាភិបាលគាត់ដឹកឃើញឲ្យតាក់អាឆៃហ្នឹងទៅជាថ្ងៃមួយដែលជួយសម្រាប់ដូចរដ្ឋដងអញ្ចឹងពីព្រោះយើងដឹងហើយថាក្នុងឆ្នាំនឹងទៅខាងរដ្ឋាភិបាលបានសម្ច្រាច់តក្នុងក្នុងគណៈកម្មាធិការហ្នឹងណាបាទទី2យើងនឹងទៅចែកប្រកបពិធី បាទដើម្បីឲ្យប្រជាពលរដ្ឋសាធារណជនបានយល់បានជ្រាបអំពីថ្ងៃទី23ហ្នឹងបាទតាមគម្រងក្នុងពិធីប្រារព្ធខួបលើកទី29ឆ្នាំនេះនិព្វាធនិងអ្នកសិក្សាឆ្លៅជ្រាវឯកក្រេតព្រមទាំងមន្ត្រីសង្គមស៊ីវិលនិងខ្លាញ់សាររំលឹកឡើងវិញអំពីប្រវត្តិនិងខ្លឹមសារនៃកិច្ចប្រព្រឹត្តនេះព្រមទាំងការអនុវត្តរបស់ស្ថាបិបាលនៅពេលកន្លងមកក្នុងនោះក៏មានការបង្ហាញចំណាប់អារម្មណ៍របស់ដំណាងគណៈកម្មការកសិកនិងយុវជនម្នាក់ម្ដងដែរបន្តមក ក្រុមអង្គការសង្គមស៊ីវិលនឹងធ្វើសន្និសីទកាសែតរួចដង្ហែញ៉ាត់ដាក់ជូនរដ្ឋាភិបាលរីឯប្រពន្ធសមាជិកក្រុមប្រឹក្សាខេត្តជាប់ឆ្នាំគណៈបកសង្គរជាតិលោកសុនធនគឺលោកស្រីសេងចន្ទថនថ្លែងថាទោះបីជាមានការគម្រេចកំហាញពីលោកហ៊ុនសែនបែបនេះក្តីក៏ពលលោកស្រីដែលជាក្រុមស្រ្តីប្រពន្ធរបស់កម្មករជំនិនគណៈបកប្រឆាំងដែលកំពុងតែជាប់ខំខៀងនៅប៉ុននិកាប្រៃសណនៅតាមប្រកាន់ចំហោះចូលរួមរំលឹកខូបថ្ងៃទី23ដុល្លារដោយមិនមានការដីថយឡើយ បាទគាត់ចង់ទៅសំដេចមកគាត់ហើយគាត់មិនគិតពីសិទ្ធសេរីភាពមិនគិតពីការចុះកិច្ចសន្យាផិត20ដុល្លារតែបីសិទ្ធសេរីភាពរបស់ជាទូររដ្ឋផងគាត់ចង់បាត់កាយហើយក៏យ៉ាងបាច់ព្រោះអីប្រទេសខ្មែរមានសិទ្ធិសន្យាក្រុងប៉ារីស23ដុល្លារអញ្ចឹងយើងត្រូវតែឲ្យគាត់ព្រមនៅ23ដុល្លារហ្នឹងដើម្បីពីសិទ្ធសេរីភាពតម្លៃមកវិញអញ្ចឹងគាត់គិតពីបញ្ហាហ្នឹងតម្លៃមកវិញខ្ញុំឲ្យគាត់បោះបង់កាយហ្នឹង23ដុល្លារហ្នឹងជុំ អ <mí> ាចឯអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងតែភៀសខ្លួននយោបាយនៅក្រៅប្រទេសលោកអេងឆៃអៀងវិញថ្លែងថាលោកហ៊ុនសែនមិនជួយចាត់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះទេព្រោះកិច្ចព្រមព្រៀងនេះបានធ្វើឲ្យលោកបាត់បង់អំណាចមួយរយៈក្នុងការបោះឆ្នោតឆ្នាំ1993លោកអេងឆៃអៀងបន្តថាលោកហ៊ុនសែនមិនចង់ឲ្យមានការប្រមូលផ្តុំដោយសារតែលោកភ័យខ្លាចប្រជាពលរដ្ឋងើបបះបោរប្រឆាំងនឹងរបបរបស់លោក ដោយដដែលបរដ្ឋ hay នំគ្នាតបថាប្រជាជនរដ្ឋាភិបាលទីក្រុងបាងកកសាប់ថ្ងៃដែរដោយបរដ្ឋ hay នំគ្នាតបថាប្រជាជនរដ្ឋាភិបាលទីក្រុងបាងកកសាប់ថ្ងៃជាធម្មជាតិរបស់ជនដាច់ការគឺភ័យឆ្លាតនិងអ្នកណានេះគេវិជិញមតិផ្ទុយពីខ្លួនហើយអ្នកនេះជនដាច់ការចង់ទៅប្រកាន់គ្នាហ្នឹងគឺខ្វាំងរយៈຫມົດប៉ុន្តែយើងមិនអាចនិយាយរួមដៃមនុស្សមិនអាចច្បាច់មសៃឲ្យចប់បានទេបើមសៃគេអាចច្បាច់ខ្លាំងវាត្រឹមតែច្បាច់ដៃហើយអញ្ចឹងទៅប្រហ៊ុនសែន បរីជនស ਭ ាយបណ្ដាកណ្ដាលដល់ទីវិលមួយគឺជាពលខ្ចីគឺជាមើលឃើញទៅទៅជាជិះឆៃទៅទាំងណាជិះឆៃមានតែខ្លាច់ការចាក់ចងអីអ្នកអីចាក់តែខ្លាំងអាការការចេញយ៉ាងខ្លាំងទាំងពីនេះនៅប្រទេសកម្ពុជាក៏ដូចជាដែរដល់ទីវិលមួយគឺវានិកចិត្តតែដូចគ្នាហ្នឹងឯងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991គឺជាកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយរាវិញ្ញក្រមឯងក្នុងក្រមឯងឯងហើយធានាយ៉ាងពេញលិញនៅអធិបតេយ្យភាពបូរណ នឹងឯកភាពជាតិរបស់កម្ពុជាខ្ញុំព្រិនសកការីយ៉ាសិរីប្រាធនីវ៉ាស៊ីនតោន និងយុគធានប្រយុទ្ធនិងជំងឺឆ្លងនៃกระทรวงសុខាភិបាលរំលឹកពលរដ្ឋថាមិនត្រូវធ្វេសប្រហែសនឹងជំងឺ Covid-19 ជាពិសេសនៅក្នុងระดับទឹកជំនុនដោយសារតែប្រទេសជិតខាងកម្ពុជានិងពិភពលោកកំពុងបន្តរងគ្រោះដោយការរាតត្បាតនៃជំងឺនេះដល់ខ្លាំងខ្លានៅឡើយជាងនេះទៅទៀតกระทรวงស្នើឲ្យពលរដ្ឋអនុវត្តវិធីសាស្ត្រនៃការបង្ការជាប់ជានិច្ចចាស់សូមស្ដាប់សេចក្តីរីការរបស់លោកមួងណារ៉េតអំពីរឿងនេះ រដ្ឋនការបងការដែលក្រសួងសុខាភិបាលបន្តរំលឹកនឹងណែនាំការពីថ្ងៃទី21ខែតុលានោះរួមមានការអនុវត្តអនាម័យមិនចាញ់ក្រៅផ្ទះបិមិនចាំបាច់បន្តអនុវត្តគម្រិតសង្គមបន្តទៀតដូចជាការបញ្ជាការរៀបអាពាហ៍ពិពាហ៍ពិធីជប់លៀងនិងការចាក់ថង់បោះរំជាមជាដើមត្រូវបន្តរសារគម្រិតបុគ្គលដូចជាអង្គុយឬក៏ឈររង់ចាំឬក៏ឈរជជែកគ្នាឲ្យ clearfix គ្នាយ៉ាងហោចណាស់1ម៉ែត្រក៏ឡា មួយយ៉ាងទៀតត្រូវបន្តពាក់ម៉ាស់នៅពេលដែលចាំបាច់នឹងឧស្សាហលៀងដៃជាមួយនឹងសប៊ូអកលឬក៏ជែលសម្រាប់មេរោគបើទោះបីជាមានសាររំលឹកនឹងណែនាំជាប្រចាំបែបនេះក្តីក៏ប្រជាពលរដ្ឋខ្មែរជាច្រើនមិនបានអនុវត្តតាមនោះទេសូម្បីតែលោកហ៊ុនសានដែលជាប្រមុខរដ្ឋាភិបាលនឹងគួរតែជាគំរូនៅក្នុងការអនុវត្តវិធានការបង្ការនេះ ក៏លោកមិនដដែលឃើញពាក់ម៉ាស់ឬក៏រក្សាកុំលៀតម្ដងណាឡើយរាល់ពេលដែលលោកចោះទៅជួបប្រជាពលរដ្ឋជាពិសេសការចោះជួបប្រជាពលរដ្ឋដែលរងគ្រោះដោយសារតទឹកចំនួននៅក្នុងពេលថ្មីថ្មីនេះចំណែកឯមន្ត្រីហាយហោមលោកទៀបសោតមានតិចទួចណាស់ដែលពាក់ម៉ាស់ឬក៏រក្សាកុំលៀតតាមការណែនាំរបស់ក្រសួងសុខាភិបាលនោះក្នុងពេលដែលមន្ត្រីជាច្រើនរបស់លោកហ៊ុនសែននិងលោកហ៊ុនសែនផ្ដាល់មិនពាក់ម៉ាស់ឬរក្សាកុំលៀតបកគោលផងនោះ បាយជាលោកឆ្លៀតដាស់ទឿនក្រានរដ្ឋរដ្ឋប្រជាពលរដ្ឋដែលរងគ្រោះដោយសារតើទឹកជំនន់ខ្លះនៅឯខេត្តបន្ទាយមានជ័យនៅក្នុងពេលដែលលោកចង់ទៅជួបពួកគាត់ការពីថ្ងៃទី21ខែតុលាឲ្យជះប្រយ័ត្នប្រយែងនឹងការពីខ្លួនពីជំងឺនេះ។ប្រឹងអោយលោកយាយលោកតានិងប្រជាពលរដ្ឋទាំងអស់ត្រូវបានពាក់ម៉ាស់ដែលពីមុនមកកម្ររនឹងពាក់ណាស់ក៏ប៉ុន្តែឥឡូវនេះយើងត្រូវតែពាក់ម៉ាស់ហើយមុននេះយើងចាប់ដៃគ្នាតែឥឡូវយើង មិនចាប់ដៃគ្នាទេលើកដៃសំពះគ្នាកម្ពុជាគឺជាប្រទេសមួយនៅក្នុងចំណោមប្រទេស៤នៅក្នុងតំបន់អាស៊ីអាគ្នេដែលមានភាពវាសនាជាងគេនៅក្នុងតំបន់ដោយសារតែមានករណីឆ្លងជំងឺ Covid-19 ក្រៅ300ករណីនិងមិនមានអ្នកស្លាប់ដោយសារជំងឺនេះគិតមកត្រឹមថ្ងៃទី21ខែតុលាកម្ពុជាមាន286ករណីប្រទេសបរេនេមាន147ករណី ទីម៉ូខាងកើតមាន29ករណីនិងប្រទេសឡាវមាន24ករណីបើទោះបីជាក្រសួងសុខាភិបាលកម្ពុជាដាក់ចេញវិធានការណែនាំដូចជាអោយពាក់ម៉ាស់ការពាររក្សាគម្លាតសង្គមនិងអនាម័យជាដើមកុំថាឡាយប្រជាពលរដ្ឋខ្មែរច្រើនលឹះលុបមិនបានអនុវត្តតាមវិធានការទាំងនេះសូម្បីតែម न्त्री រដ្ឋការជាពិសេសប្រមុខរដ្ឋាភិបាលក៏នៅតែបំពេញដែរ គណៈកម្មការរោងចក្រក៏នៅតែជិះរថយន្តឬក៏រមាក់ម៉ូតូទៅធ្វើការដោយឈរឬក៏អង្គុយប្រជិតគ្នាដូចរាមដៃរីឯនៅតាមទីផ្សារវិញប្រជាពលរដ្ឋនៅតែពពាក់ពពួនគ្នាទៅទិញអីវ៉ាន់ដោយភ័យច្រើនមិនពាក់ má ះការពីនោះទេពេលបនទានម្តងម្ដងនៅទីអារាមមានប្រជាពលរដ្ឋច្រើនកកនៅបំ ضم គ្នា ប្រកានេះຖືឲសតការីខ្មែរអូស្ត្រាលីលោកលឹមសួរថាការដែលកម្ពុជាមានអ្នកជំងឺនេះតិចគឺជាភ័ពសម្ណាងមួយដោយសារតែកម្ពុជាមានអាកាសធាតុក្តៅកត្តាប្រជាសាស្រ្តដូចជាមនុស្សសូវសម្បូរប្រជាប្រដ្ឋដែលមានវ័យចាស់ជរាច្រើនកត្តារសនៅមនុស្សសូវស្អាតពេកដែលធ្វើឲ្យប្រព័ន្ធការពីឬក៏ប្រព័ន្ធភាពស៊ាំខ្លាំងក្លាអាចទុបតុលនឹងមេរោគនិងកត្តាជីវសាស្រ្តជាដើម ហើយបញ្ហាមួយទៀតខ្ញុំយល់ឃើញការប្រហែលជាប្រព័ន្ធការពីខ្លាំងខ្លាគឺដោយសារទីមួយការរសនៅរបស់គាត់គឺថាដោយភាពធម្មតាគឺថាគាត់ហូបបន្លែផ្លែឈើច្រើនគាត់មិនសូវញ៉ាំសាច់ច្រើនដូចប្រទេសជឿនលឿនទីប្រទេសជឿនលឿនតែញ៉ាំសាច់ច្រើនគឺថា90 g ក្នុងមួយថ្ងៃអញ្ចឹងទៅគាត់បន្តិចបន្តួចបន្លែផ្លែឈើច្រើនហើយគាត់បញ្ចេញពលកម្មយ៉ាងច្រើនមកហើយការបញ្ចេញពលកម្ម កម្ពឹងមកក្នុងខ្លួនរបស់គាត់នឹងធ្វើឲ្យប្រព័ន្ធការពារគាត់ខ្លាំងមួយដែរ។បើតួបីជាប្រទេសកម្ពុជាមានផុសវាសនាបែបនេះក្តីករណីឆ្លងជំងឺ Covid-19 នេះកំពុងតែរីករាលដាលជាថ្មីយ៉ាងគំហុកនៅលើពិភពលោកជាពិសេសនៅសហរដ្ឋអាមេរិកប្រធានគិលស្ថានជាតិផ្នែកសុខភាពរបស់សហរដ្ឋអាមេរិកលោក Francisco Collins ថាមូលហេតុចម្បងណែនាំឲ្យជំងឺនេះឆ្លងរីករាលដាលសារជាថ្មីគឺដោយសារតកាមមិនពាក់ម៉ាស់ មិនដែលសាកុំលិតសង្គមពពែពពូនគ្នានៅក្នុងកន្លែងដែលមិនមានខ្យល់ចិញ្ចោលនិងមិនបានលี้ยงដៃសម្អាតជាប្រចាំមន្ត្រីជំនាញសុខាភិបាលរូបនេះស្នើឲ្យប្រជាពលរដ្ឋទាំងអស់កុំធុញទ្រាន់នឹងវិធានការបង្ការទាំងនេះព្រោះមេរោគមិនចេះធុញទ្រាន់នៅក្នុងការចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតនោះទេស្របពេលដែលជំនីនេះវាយលុកសន្ធាប់បន្ថែមទៀត ការស្ាវជ្រាវរោគវាក់សាំងអេណូក៏កំពុងតែជួបឧបសគ្គដែរដោយសារតែក្រុមហ៊ុនស្ាវជ្រាវវាក់សាំងធំធំយ៉ាងហោចណាស់3ទាំងនៅអាមេរិកនិងអង់គ្លេសរួមមានក្រុមហ៊ុន Johnson & Johnson, Eli Lilly និងក្រុមហ៊ុន AstraZeneca បានផ្អាកការសាកល្បងដំណាក់កាលទី3របស់ខ្លួនដោយសារតែបញ្ហាសុវត្ថិភាពព្រោះអ្នកស្មាក់ចាត់ឲ្យគេចាក់វាក់សាំងធ្វើテសដំណាក់កាលចុងក្រោយនោះបានធ្លាក់ខ្លួនឈឺជាបន្តបន្ទាប់ ដល de ់សាធិបញ្ហាសวัสดิភាពនេះលោក Francis Collins ថាយ៉ាងហោចណាស់គេត្រូវរងចាំរហូតដល់ចុងខែវិច្ឆិកាដែរទៅអាចមានដំរីថ្មីខ្លះអំពីថាតើនឹងមានវាក់សាំងបន្តឲ្យសន្សំសម្រាប់សក្តិត្រូវការបន្តខ្លាំងឬក៏យ៉ាងណាចំណាយឲ្យដំណឹងអំពីវាក់សាំងសម្រាប់មនុស្សទូទៅគឺត្រូវរងចាំរហូតដល់ដើមឆ្នាំ2021ឯណោះ នៅក្នុងពេលអន្តរការាលនេះមន្ត្រីសុខាភិបាលអាមេរិករំលឹកឲ្យប្រជាពលរដ្ឋទាំងអស់មិនចំពោះតែប្រជាពលរដ្ឋសហរដ្ឋអាមេរិកនោះទេគឺត្រូវជៀសវាងកន្លែងដែលមានមនុស្សច្រើនកកត្រូវរក្សាគម្លាតបុគ្គលនិងត្រូវពាក់ម៉ាស់ហើយហាមយកដៃញីភ្នែកប៉ះច្រមុះនិងមាត់ហើយត្រូវលាងដៃឲ្យបានញឹកញាប់និងជាប្រចាំខ្ញុំបាទឈ្មោះ Narade What you as isray piratni Washington